សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាផែនការមាតុភូមិនិវត្តន៍លើកទី2របស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកស្រីមូសុហួរដើម្បីតការពារខ្លួនតាមការកោះហៅរបស់តុលាការនោះកំពុងប្រឈមឧបសគ្គខ្លាំងជាងមាតុភូមិនិវត្តន៍លើកទី1ដឹកនាំដោយលោកសំមងស៊ី ដែលបានបង្ខំឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនដាក់ពង្រីរដ្ឋពេសដែកនិងកងកម្លាំងប្រដាប់អាវុធជាច្រើននៅតាមច្រកព្រំដែនរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានធ្វើមុខភាពលិខិតឆ្លងដែនរបស់ថ្នាក់ដឹកនាំសំខាន់ៗរបស់គណៈបកនេះដោយចាត់ទុកថាជាពួកឧទាមក្រៅច្បាប់ចំណាត់ការនេះធ្វើឲ្យគម្រោងមាតុភូមិនិវត្តន៍លើកទី2របស់ពួកគេដើម្បីទៅការពារខ្លួនតាមការកោះហៅរបស់តុលាការនោះកំពុងប្រឈមនឹងបញ្ហាគ្មានច្រកចូល
រំលាយកាលពីឆ្នាំ2017បាននាំថ្នាក់ដឹកនាំគម្រោងមិត្តភូមិវត្តលើកទី2ទៅកាន់ស្ថានកុងស៊ុលកម្ពុជានៅទីក្រុង Lowell រដ្ឋ Massachusetts កាលពីថ្ងៃទី22ខែធ្នូដើម្បីសួរព័ត៌មានអំពីលទ្ធផលនៃការទីមទីឲ្យរដ្ឋាភិបាលដល់សុពលភាពលិខិតឆ្លងដែនរបស់ពួកគេវិញដើម្បីឲ្យពួកគេអាចទៅបង្ហាញខ្លួនតាមការកោះហៅរបស់តុលាការកាលពីថ្ងៃទី10ខែវិច្ឆិកាក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិតាមរយៈស្ថានទូតកម្ពុជានៅរដ្ឋធានី Washington បានសូមឲ្យលោកសូខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃផ្ដល់សុពលភាពលិខិតឆ្លងដែនពួកគេប៉ុន្តែកិច្ចប្រឹងប្រែងទាំងនៅស្ថានកុងស៊ុលក៏ដូចនៅស្ថានទូតប្រឈមបញ្ហាដូចគ្នាគឺបិទទ្វារ VOA បានព្យាយាមតាក់ទងសុំការបកស្រាយពីលោកអ៊ូសវណ្ណមន្ត្រីស្ថានកុងស៊ុលកិត្តិយសកម្ពុជានៅទីក្រុង Lowell នៅលោកជុំសុនដរីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកប៉ុន្តែមិនអាចតាក់ទងបានទោះជាយ៉ាងណាលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរបស់រដ្ឋាភិបាលលោកហ៊ុនសែនបានប្រាប់ VOA កាលពីថ្ងៃប្រហោះទី24ខែធ្នូថាបន្ថែមលើបញ្ហា COVID ដែលពិបាករកជើងយន្តហោះក្រមមន្ត្រីគណៈបក្សសង្គ្រោះជាតិគ្មានលទ្ធភាពធ្វើមិត្តភូមិនៅវត្តលើកទី2ទៅបង្ហាញខ្លួននៅតុលាការទេដោយលោកហៅថាជាពួកឧទាមក្រៅច្បាប់ដែលមិនទទួលស្គាល់រដ្ឋាភិបាលរបស់លោកហ៊ុនសែនបកមកវិញរដ្ឋាភិបាលក៏មិនទទួលស្គាល់ណាឯងថាជាពលរដ្ឋកម្ពុជាដែរតែឯងមានទោសអញ្ចឹងទីអ្នកឯងជាក្រុមឧទាមក្រៅច្បាប់បើតែបំផ្លាញជាតិពីក្រៅប្រទេសមកអញ្ចឹងរដ្ឋាភិបាលមានប្រយោជន៍អីឲ្យអ្នកឯងប្រើលិខិតសេចក្តីយុត្តរបស់រាជរដ្ឋាភិបាលលោកស្រីមូសាហូអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលនឹងដឹកនាំមិត្តភូមិនិវត្តលើកទី2នេះបានប្រាប់ VOA នៅមុខបន្ទប់ស្ថានកុងស៊ុលនៅទីក្រុង Lowell កាលពីថ្ងៃទី22ខែធ្នូថាបើយើងថាយើងខ្ញុំរស់នៅខាងច្បាប់យកពួកខ្ញុំទៅចាប់ទោសទៅយើងខ្ញុំថាដើម្បីទៅដើម្បីឲ្យទៅចាប់ទោសហេតុអីមិនយកពួកខ្ញុំឲ្យពួកខ្ញុំទៅប្រទេសកម្ពុជាទៅមុខតុលាការដើម្បីចាប់ទោសទោះជាលិខិតឆ្លងដែនកម្ពុជារបស់លោកស្រីត្រូវរដ្ឋាភិបាលមុខភាពហើយក្តីលោកស្រីមូសាហូតាំងចិត្តទៅការពារខ្លួននៅមុខតុលាការដោយដាក់ពាក្យសុំទៅតុលាការលើលិខិតឆ្លងដែនអាមេរិករបស់លោកស្រីប៉ុន្តែការរាយការណ៍តំណាងរដ្ឋាភិបាលនេះបិទទ្វារមិនឆ្លើយបំភ្លឺនឹងសំណួររបស់លោកស្រីទេស្ថានកុងស៊ុលនៅក្រុង Lowell បានរុញពាក្យសុំរបស់លោកស្រីក្រោមទ្វារបន្ទប់ស្ថានកុងស៊ុលដែលកັບសោលោកស្រីឲ្យដឹងថាតំណាងរាជសហរដ្ឋអាមេរិកក្នុងរដ្ឋរបស់លោកស្រីបានជួយធ្វើអន្តរាគមន៍និងសូមឲ្យស្ថានទូតសហរដ្ឋអាមេរិកជួយការពារសុវត្ថិភាពលោកស្រីដោយស្របច្បាប់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនឲ្យដឹងថាចំពោះអ្នកមានសញ្ជាតិពីរដូចជាករណីលោកស្រីមុកសហួរអាចធ្វើដំណើរដោយប្រើលិខិតឆ្លងដែនអាមេរិកតែត្រូវមានទឹកតការពីស្ថានទូតឬពីស្ថានកុងស៊ុលកម្ពុជាប៉ុន្តែលោកបញ្ជាក់ថាបើសិនអាចគាត់ទៅហើយគាត់មានបញ្ហាអីជាមួយតុលាការអានឹងតុលាការគេចាប់និតិវិធីត្រូវជាប់គុកអានឹងគេចាប់គាត់ហ្នឹងគេអត់ចាប់ជនជាតិអាមេរិកទេគេចាប់ជនជាតិខ្មែរប៉ាសពតយកទៅផ្ញើនៅទូតអាមេរិកឲ្យលោកសុកអេសាបន្តថាស្ថានទូតអាមេរិកអាចធ្វើអន្តរាគមន៍ព្រោះលោកស្រីមុកសហូជាជនជាតិអាមេរិកប៉ុន្តែមានប្រសិទ្ធភាពឬមិនមាននោះគឺស្រេចលើតុលាការលោកឡុងរីតំណាងរាជគណៈបក្សសង្គ្រោះជាតិបានអ្នកដឹងថាទោះជាយ៉ាងណាមន្ត្រីគណៈបកដែលកាន់លិខិតឆ្លងដែនកម្ពុជាដែលត្រូវមុខភាពនោះនៅតែត្រៀមខ្លួនសម្រាប់ផែនការមាតុភូមិនិវត្តន៍លើកទី2នេះដោយសង្ឃឹមថានឹងរកឃើញដំណោះស្រាយលោកអែមសវណ្ណរាអ្នកជំនាញវិទ្យាសាស្ត្រនយោបាយមានប្រសាសន៍ថាឱកាសសម្រាប់មន្ត្រីគណៈបក្សសង្គ្រោះជាតិទៅការពេលខ្លួនតាមការកោះហៅរបស់តុលាការគឺមិនអាចទៅរួចទេដោយសារបញ្ហា COVID និងផលប្រយោជន៍នយោបាយបន្ថែមពីលើការដកសុពលភាពលិខិតឆ្លងដែនខ្មែរនិងការមិនចេញទឹកដីកាលើលិខិតឆ្លងដែនប្រទេសឲ្យពួកគេលោកបាននិយាយថាបញ្ហានេះខ្ញុំគិតថាមិនអាចវិលទាន់ពេលទេហើយបើសិនបើអាជ្ញាធរកម្ពុជាអនុគ្រោះក៏អនុគ្រោះក្រោយថ្ងៃ4ក្រោយការ
តឡាការកោះហៅដែរដើម្បីបញ្ជាក់អំពីគេហៅថាឲ្យឃើញភាពខ្វះចន្លោះរបស់តឡាគណៈបកប្រឆាំងដើម្បីឃើញពីគេហៅថាមិនគ្រប់ចំណុចដោយបាត់ប្រជាប្រិយភាពលោកបន្ថែមថាក្នុងស្ថានភាព COVID-19 នេះគណៈបកប្រឆាំងមិនអាចប្រមូលពលករខ្មែរនៅក្រៅប្រទេសហើយហោមការវិលត្រឡប់បានទេបើទោះជាពួកគេអាចធ្វើដំណើរទៅដល់ប្រទេសថៃក៏ដោយកាលពីថ្ងៃទី6ខែវិច្ឆិកាគឺមុនមាតុភូមិវត្តលើកទី1នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ក្រសួងការបរទេសកម្ពុជាបានមកអភិបលិខិតឆ្លងដែនរបស់មន្ត្រីគណៈបកនេះចំនួន12នាក់ប៉ុន្តែពួកគេនៅតែអាចប្រើលិខិតឆ្លងដែននេះធ្វើដំណើរទៅកាន់ប្រទេសមួយចំនួនដែលមិនបានដឹងឬមិនអើពើសេចក្តីប្រកាសនេះរបស់រដ្ឋាភិបាលលោកហ៊ុនសែនទោះជាយ៉ាងណាសេចក្តីប្រកាសនេះមានប្រសិទ្ធភាពសម្រាប់អាជ្ញាធរព្រំដែនកម្ពុជាក្នុងការរារាំងមិនឲ្យពួកគេចូលប្រទេសកម្ពុជាកាលពីដើមខែវិច្ឆិកាតុលាការរាជធានីភ្នំពេញបានសម្រេចលើកពេលការកាត់ក្តីសំណុំរឿងឧបឃាតឬការប៉ុនប៉ងធ្វើរដ្ឋប្រហារពាក់ព័ន្ធនឹងថ្នាក់ដឹកនាំគណៈបកជំទាស់ចំនួន9រូបរួមមានលោកសំម៉ូស៊ីលោកស្រីមូសុខួរលោកអេងឆៃអៀងលោកអ៊ូចាន់រិទ្ធលោកខូវ៉ាន់លោកម៉ែនសថាវរិនលោកឡុងរីលោកដុតរំដួលនិងលោកស្រីជូឡុងសាមារ៉ាភរិយារបស់លោកសំម៉ូស៊ីវិបត្តិនយោបាយនិងវិបត្តិ COVID-19 បានជំរុញឲ្យស្ថានភាពប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាពព័ត៌មាននៅប្រទេសកម្ពុជាធ្លាក់ចុះដុនដាបក្រោយពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយលោក Phil Robertson នាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បាននិយាយថាដីកាកោះរອບសឹករបស់តុលាការបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋាភិបាលកម្ពុជាចង់បើកសវនាការទ្រង់ទ្រាយធំតាមរបៀបបដិការក្នុងរបាយការណ៍ប្រចាំឆ្នាំអង្គការ Freedom House ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានឲ្យពិន្ទុប្រទេសកម្ពុជា43លើ100ដែលមានន័យថាមានសេរីភាពតិចតួចបំផុតអង្គការអន្តរជាតិនៅក្នុងស្រុកព្រមទាំងសហគមន៍ប្រជាធិបតេយ្យបានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនចំពោះការរឹតបន្តឹងលំហសិទ្ធិមនុស្សសេរីភាពព័ត៌មានសេរីភាពបញ្ចេញមតិប្រជាធិបតេយ្យការរំលាយគណៈបក្សសង្គ្រោះជាតិការចាប់ខ្លួនលោកកឹមសុខានិងសកម្មជនគណបក្សនិងសកម្មជនសិទ្ធិមនុស្សការគៀបសង្កត់នេះបានបង្ខំឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិជាច្រើនក៏ដូចជាមន្ត្រីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យភៀសខ្លួនចេញក្រៅប្រទេសលោកស្រីមុកសុហួរបានប្រាប់ VOA នៅមុខទ្វារកັບសាររបស់ស្ថានកុងស៊ុលកម្ពុជាថាការចាក់ចេញមកក្រៅប្រទេសគឺដើម្បីមកស្វែងរកការគ្រប់គ្រងជាអន្តរជាតិមករួមកម្លាំងអ្នកប្រជាធិបតេយ្យនៅក្រៅប្រទេសគឺមិនអាចនៅឲ្យរដ្ឋាភិបាលចាប់ខ្លួនទាំងអស់ដែលនាំឲ្យបាត់បង់លទ្ធភាពទាមទារយុត្តិធម៌សិទ្ធិមនុស្សសេរីភាពនិងប្រជាធិបតេយ្យនោះទេលោកស្រីថានេះជាការដកឃ្លាមកក្រៅប្រទេសដើម្បីគេចចេញពីការចាប់ខ្លួនដោយអយុត្តិធម៌ដោយករណីលោកកឹមសុខាហើយពេលនេះដែលត្រូវតុលាការកោះហៅគឺជាពេលដែលត្រូវទៅវិញដើម្បីការពារខ្លួនការពារយុត្តិធម៌ដើម្បីបង្ហាញថាតុលាការគឺពិតជាអយុត្តិធម៌ទោះបីតុលាការនឹងគេហៅថាតុលាការដុល្លារការតុលាការទេលេក៏ដោយក៏ប៉ុន្តែយើងខ្ញុំត្រូវតែទៅយើងវត្តមានទៅឆៃចំពោះមុខចៅក្រមថាយើងចប់យើងខ្ញុំឯណាឯកសារឯណាខុសតាចប់លើរឿងអីចាប់ដើមមុនដំបូងខុសទៅហើយវិធិវិធីនោះដោយលោកសីមូសុហួរដែរបដិជនបុត្របន្ទិញស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យនិងជាប្រធានអនុគណៈកម្មការព័ត៌មានគណៈបក្សសង្គ្រោះជាតិដែលគ្រប់គ្រងកម្មវិធីទូរទស្សន៍ព្រះអាទិត្យមានសង្កេតការថាព្រះអង្គគង់ជាមួយដំណើរមាតុភូមិនិវត្តរបស់គណៈបក្សសង្គ្រោះជាតិជានិច្ចព្រះអង្គបន្តថាមាតុភូមិនិវត្តដែលមិនបានសម្រេចដោយបំណងនិងសកម្មភាពទាំងអស់របស់គណៈបក្សសង្គ្រោះជាតិមិនមែនជាបរាជ័យទេតែសុទ្ធតែជាជំហានជោគជ័យខាងសិទ្ធិមនុស្សសេរីភាពនិងប្រជាធិបតេយ្យព្រះអង្គមានសង្កេតការថាគ្រប់ដំណាក់កាលគណៈបក្សសង្គ្រោះជាតិមិនដែលបរាជ័យទេរៀបតាំងពីការបោះឆ្នោតឡើងទៅដោយសារសង្គ្រោះជាតិបង្ហាញជាដៃគូជោគជ័យនឹងហើយដែលធ្វើឲ្យរបបក្រុងភ្នំពេញភ័យរំលាយយើងចោលមិនត្រឹមតែរំលាយយើងចោលទេហាមឃាត់មនុស្សយើងធ្វើនយោបាយទេមិនមានហាមឃាត់ដល់ថ្នាក់ដឹកនាំកំពូលទេសូម្បីតែសកម្មជនក៏ហាមឃាត់គ្នាដែរដូច្នេះអាសញ្ញានៃភាពជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិគឺនៅមានពន្លឺដូចព្រះអាទិត្យទៅដល់ម៉ោងរះរះសម្ពាធអន្តរជាតិឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបើកលំហលទ្ធិប្រជាធិបតេយ្យបានឈានដល់ការកាត់ 20% នៃប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែសភាវុធ EBA របស់សហភាពអឺរ៉ុបលោកហ៊ុនសែនបានលើកឡើងថាលោកមិនយកអធិបតេយ្យភាពដូរនឹងការអនុគ្រោះពន្ធដែលលោកថាគង់តែនឹងបាត់បង់ដោយសារការរីកចម្រើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានោះទេវិបត្តិសេដ្ឋកិច្ចបណ្ដាលមកពីជំងឺរាតត្បាត COVID-19 បន្ថែមពីលើការកាត់បន្ថយ EBAគូផ្សំនឹងការគៀបសង្កត់ផងការអំពាវនាវផងពីសហគមន៍ប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកជាដើមនោះនៅតែមិនអាចធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានប្រទេសចិនជាបង្អែក
យល់ព្រមពិចារណាឡើងវិញអំពីការស្រុះស្រួលនយោបាយជាមួយគណៈបក្សសង្គ្រោះជាតិដែលមានសម្លេងពលរដ្ឋគ្រប់គ្រងប្រហាក់ប្រហែលនឹងគណៈបក្សរបស់លោកនោះឡើយលោកអែមសវណ្ណារាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយយល់ថាក្នុងស្ថានភាពដែលពិភពលោកកំពុងប្រឈមកូវីដ -19 និងសេដ្ឋកិច្ចសកលលោកកំពុងធ្លាក់ចុះនោះអន្តរាគមន៍អន្តរជាតិជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយល់ព្រមចរចាជាមួយគណៈបក្សប្រឆាំងនោះត្រូវការពេលវេលានិងកលតស័កសមស្របបើគ្មានដំណោះស្រាយនយោបាយទេដំណើរមាតុភូមិនិវត្តន៍លើកទី2នេះអាចនឹងខ្លីជាងមាតុភូមិនិវត្តន៍លើកទី1ដែលដឹកនាំដោយលោកសំរងស៊ីហើយខ្លឹមសារសារក្រមអាចនឹងដូចរំពឹងទុករីឯការពីទីក្រុង Lowell រដ្ឋ Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA